សួស្តីបងប្អូនឆាទី11ទាំងអស់គ្នាជួបលោកគ្រូសារជាថ្មីនៅក្នុងមុខជាផានដីថ្ងៃនេះយើងចូលដល់មេរៀនទី5នេះនិយាយពីរឡោករញ្ជួយដីរឡោករញ្ជួយដីចាំសួរថាដូចមួយដាច់ដែលហៅថារឡោករញ្ជួយដីបងប្អូនទាំងអស់គ្នាដែលធ្លាប់រឡោករញ្ជួយដីដែលរទីណាដែលធ្លាប់ជួបរឡោករញ្ជួយដីដែលរទីលោកគ្រូជឿថាបងប្អូនទាំងអស់គ្នាពំបានដែលធ្លាប់ពំដាធ្លាប់ជួបរឡោករញ្ជួយដីទេដោយសារតែប្រទេសយើង ពុំដែលធ្លាប់មានរឡោករញ្ជួយរឡោករញ្ជួយដីទេណាអញ្ចឹងយើងថ្ងៃនេះយើងនឹងសិក្សាអំពីរឡោករញ្ជួយដីណាអញ្ចឹងសួរថាដូចមួយដិចដែលហៅថារឡោករញ្ជួយរញ្ជួយដីរឡោករញ្ជួយដីចாរឡោករញ្ជួយដីគឺជាលំញណាគឺជារំញញាដែលកើតឡើងពីចលនារបស់សិលាក្រោមផ្ទៃក្រោមផ្ទៃដីណាអញ្ចឹងរញ្ជួយដីវាកើតឡើងដោយសារតើរំញញានៃសិលាក្រោមផ្ទៃដីវាកើតឡើងហើយរំញញាហ្នឹងវាកើតឡើងដោយសារអី គឺវាកើតឡើងដោយសារតែកំកម្លាំងតើសារតែកំឡាំងធ្វើឲ្យសិលានៅក្នុងផ្ទៃដីហ្នឹងណានៅក្នុងសិលានៅក្នុងផ្ទៃដីហ្នឹងវាមានចលនាចលនាអញ្ចឹងហ ாய் ធ្វើឲ្យមានធ្វើឲ្យមានរំជួយដីចំណុចទី1ន័យអំពីទីកន្លែងរំជួយដីកើតឡើងបាទទីកន្លែងរំជួយដីកើតឡើងអញ្ចឹងសួរថារំជួយដីវាកើតឡើងនៅកន្លែងណាខ្លះរំជួយដីកើតឡើងនៅកន្លែងណាខ្លះអញ្ចឹងខ្ញុំមើលទាំងអស់គ្នា រញ្ជួយដៃគឺតែងតែកើតឡើងនៅតាមព្រំដែនផ្លាកតិចតូព្រំដែនផ្លាកតិចតូនិចនៅពេលដែលផ្លាកតិចតូនិចទង្គិចគ្នារអល់ប៉ះគ្នានិងរអឹសាប់ចេញពីចេញពីគ្នាបាននិងរអឹសាប់ចេញពីគ្នាយើងរៀនពីមេរៀនមុនយើងដឹងហើយព្រំដែនផ្លាកតិចតូនិចនោះមានប្រមាណប្រភេទគឺមាន3ប្រ3ប្រភេទណាមានព្រំដែនចំនូបព្រំដែនជ្រោះនិងព្រំដែនអឺ បែកចែងពីរបែកចែងពីរគ្នាណាចំនូបគ្នាបែកចែងពីរគ្នានឹងជ្រោះជ្រោះគ្នាបាទអញ្ចឹងរជួយដៃគឺតែងតែកើតឡើងនៅតាមព្រំដែនផ្លាកតិកតនិចនៅពេលដែលផ្លាកតិកតនិចហ្នឹងទង្គិចគ្នារអល់ប៉ាសគ្នានិងរសាតចែងពីរចែងពីរគ្នាអត្តគិចគ្នាហ្នឹងអានឹងព្រំដែនចំនូបໄວដល់រអល់ប៉ាសគ្នានេះគឺព្រំដែនជ្រោះដល់រសាតចែងគ្នានេះគឺព្រំដែនបែកចែងពីរបែកចែងពីរគ្នាហ្នឹងហើយណាបាទបន្តទៀត ជាតាតំបន់ណាខ្លះដែលវាច្រើនកើតឡើងនៅប្រឡោករ ੰਜ ួយដីហ្នឹងណាអញ្ចឹងចាំមើតំបន់រមៀតមានរ ੰਜ ួយដីខ្លាំងនឹងសកម្មជាងគេគឺនៅតាមបណ្ដោយព្រំដែនផ្លាក់នៅតាមបណ្ដោយព្រំដែនផ្លាក់ជុំវិញមហាសមុទ្រប៉ាស៊ីហ្វិកអញ្ចឹងកើតឡើងច្រើនកើតឡើងខ្លាំងហើយនឹងសកម្មជាងគេនឹងគឺតាមហ្នឹងនៅតាមបណ្ដោយព្រំដែនផ្លាក់ដែលស្ថិតនៅជុំវិញមហាសមុទ្រប៉ាស៊ីប៉ាស៊ីហ្វិកបាទ ចំណុចទី2មូលហេតុនៃរញ្ជួយដីណាមូលហេតុនៃរញ្ជួយដីអញ្ចឹងតើរញ្ជួយដីនឹងវាបណ្ដាលមកពីអីគេណាបណ្ដាលមកពីអីគេតើតាំងមូលហេតុអញ្ចឹងចូលរៀបរាប់ពីមូលហេតុដែលនាំឲ្យមានរញ្ជួយដីកើតកើតឡើងបានមូលហេតុដែលនាំឲ្យរញ្ជួយដីកើតឡើងអញ្ចឹងដោយសារតែកម្លាំងនៅដោយសារតែកម្លាំងធ្វើឲ្យនៅកម្លាំងនៅតាមបដ ாய் សนามប្រេសហ្នឹងបាន កម្លាំងគឺវាកើតឡើងនៅតាមមដាយសนามសนามប្រេសជិតកゲームផ្លាកចេះស្គាល់កゲームផ្លាកណាបាទកゲームផ្លាកបនឯថាវានៅស្ថិតនៅសងខាងនៃនៃផ្លាកណាឧទាហរណ៍ស្លាក់រកជាតផ្នែកខាងខាងនៃស្លាក់ហ្នឹងគេហៅថាកゲームស្លាក់ហើយបាទកゲームស្លាក់ចឹងកゲームផ្លាកបនឯថាផ្នែកខាងបំផុតនៃនៃផ្លាកនីមួយនីមួយណាចឹងកម្លាំងកើតឡើងនៅតាមមដាយសนามប្រេសជិតកゲームផ្លាកនៅពេលផ្លាករញទាញឬកកាត់គ្នាបាទ met រុញទាញឬកាត់គ្នាសិលាក្នុងផ្លាកត្រូវខូចទ្រងទ្រងព្រាយក្នុងការទប់ទល់នឹងកំកម្លាំងសិលាខូចទ្រងព្រាយដូចសារតែការទប់ទល់នឹងកំកម្លាំងហើយសិលាខូចទ្រងព្រាយនឹងមានលក្ខណៈ2ពីរយ៉ាងណាសិលាខូចទ្រងព្រាយមានលក្ខណៈពីរយ៉ាងទី1គឺលក្ខណៈផ្លាស្ទិកមួយទៀតគឺលក្ខណៈយឺតលក្ខណៈផ្លាស្ទិកនិងលក្ខណៈយឺតលក្ខណៈផ្លាស្ទិកនឹងគឺវាមានលក្ខណៈដូចជា ដីអាប់ចឹងលក្ខណៈដូចជាដីអាប់ចឹងវាកាលណាវាវាវាយើងទាញវាទៅទាញយកយើងទាញវាទាញទៅវាអត់ត្រឡប់មកភាពដើមវិញទេណាវាសាក់ទាញថងផ្លាស្ទិកបាទថងផ្លាស្ទិកកាលណាវាទាញយឺតទៅវានៅតែយឺតវានៅតែមានរក្សាលក្ខណៈបែបហ្នឹងវាអត់ត្រឡប់មកភាពដើមវិញទេដូចជាដីអាប់ដែលយើងចម្បាច់ចឹងកាលណាយើងចម្បាច់ហើយគឺវានៅបែបហ្នឹងហើយណាអត់មករកភាពដើមវិញទេដោយឡែកចំពោះលក្ខណៈយឺតវិញ ແລະអាយុធវានឹងកាលណាទិញយើងទាញអាយុធដូចជាក ಸು នៅដូចជាក ಸು កាលណាយើងទាញអាយុធវាយឺតទៅកាលណាយើងប្រឡែងបណ្ដីឲ្យកម្លាំងវាខ្សោយយើងប្រឡែងទៅវិញវានឹងប្រឡប់តរោភិភភិបដើមវិញអញ្ចឹងយើងមកចំពោះការខោចលក្ខណៈណាខោចត្រង់ត្រាយចំពោះអឺការខោចត្រង់ត្រាយនៃសាលាចំពោះលក្ខណៈទាំងពីរហ្នឹងវាមានលក្ខណៈយើងអឺវាមានមួយណាដែលធ្វើឲ្យមានរញ្ជួយដីណាតទៀត ក ਲਾ ខូចទ្រុងត្រីលក្ខណៈផ្លាស្ទិកមិនបណ្ដាលឲ្យកើតមានរញ្ជួយដីទេណាលក្ខណៈផ្លាស្ទិកអាចបណ្ដាលឲ្យមានរញ្ជួយដីទេមានតែកំហូចទ្រុងត្រីលក្ខណៈយឺតប៉ុណ្ណោះដែលបណ្ដាលឲ្យមានរញ្ជួយរញ្ជួយដីណាអញ្ចឹងមានតែលក្ខណៈលក្ខណៈយឺតទេបាទលក្ខណៈផ្លាស្ទិកអាចបណ្ដាលឲ្យមានរញ្ជួយដីទេបើលក្ខណៈយឺតគឺមានបណ្ដាលឲ្យមានរញ្ជួយរញ្ជួយដីនៅពេលដែលសិលាយឺត កាន់ទៅវិញវានឹងបាក់ត្រង់ចំណុចខ្លះបាក់ត្រង់ចំណុចខ្លះនៅពេលដែលវាបាក់វានឹងរួយបាទវានឹងរួយរលាស់ទៅរោគភៀបដើមវិញបំដាលឲ្យមានរំជួយរំជួយដៃបាទអញ្ចឹងដូចលោកគ្រូបាននិយាយមកអញ្ចឹងណាវាព្រៀបដូចជាកៅស៊ូបាទវាព្រៀបដូចជាកៅស៊ូកាលណាយើងទាញកាន់តើខ្លាំងវានឹងបាច់នៅពេលដែលវាបាច់យ៉ាងម៉េច គំនិតនៃកស៊ូនឹងវានឹងរលាស់តរោភៀបភៀបដើមវិញវារុញណារុញរលាស់តរោភៀបភៀបដើមវិញនៅពេលដែលវារុញនឹងវារលាស់អានឹងហើយធ្វើឲ្យមានរញ្ជួយជួយដីដែលសារតែកម្លាំងនឹងដែលសារតែកម្លាំងអឺរុញរលាស់តរោភៀបដើមវិញនៃការបាក់ខូចទ្រង់ទ្រាយនៃនៃសិលានឹងដែលបណ្ដាលឲ្យមានប្រញ្ជួយដីកាត់កាត់ឡើងបាទបន្តទៀតចូលដល់ចំណុចទី3ក្នុងចំណុចទី3និយាយអំពីភៀបខុសគ្នានៃ រន្ធួយដីភាពខុសគ្នានៃរន្ធួយដីអញ្ចឹងតើរន្ធួយដីនឹងវាមានភាពខុសគ្នាយ៉ាងដូចម្ដេចណារន្ធួយដីខុសគ្នាទៅតាមកម្លាំងនិងចម្រៅដែលកើតដែលវាកើតកើតឡើងនេះកម្លាំងនិងចម្រៅដែលវាកើតឡើងភាពខុសគ្នានេះអាស្រ័យទៅនឹងប្រភេទចលនាផ្លាកដែលបង្កើតឲ្យមានរន្ធួយដីប្រភេទចលនាផ្លាកណាអាស្រ័យទៅនឹង ប្រភេទខុសគ្នានេះគឺអាស្រ័យទៅនឹងប្រភេទនៃចលនាចលនាផ្លាកដែលបង្កើតឲ្យមានរំជួយរំជួយដីប្រភេទចលនាផ្លាកមានប្រមាណចាំទេបាទគឺមាន3ណាមាន3ប្រភេទចលនាផ្លាកបាទចលនាជំនூបគ្នាអានឹងដូចព្រមព្រំដែរណានឹងដូចព្រំដែនផ្លាកដែរមានជំនூបគ្នាអឺបុកគ្នាបុកគ្នាឬក៏ទង្កិចគ្នាហ្នឹងហើយនឹង ជ <tru, ្រូសជ្រូសគ្នាបាទចលនាផ្លាកមាន3ហ្នឹងអញ្ចឹងខ្ញុំមើលចំពោះចលនាជ្រូសគ្នាចលនាជ្រូសគ្នានៃផ្លាកណាចਾអាប្រភេទប្រភេទចលនាផ្លាកហ្នឹងយាមទី1ចលនាជ្រូសគ្នាចលនាជ្រូសគ្នាគឺនាំឲ្យមានបំណាក់ស្រុតជ្រូសណាមានបំណាក់ស្រុតជ្រូសហើយរញ្ជួយដៃមានលក្ខណៈយ៉ាងម៉េចរញ្ជួយដៃមានលក្ខណៈមុតជុំហ្នឹងនិងរយៈបន្តថាវាកើតនៅចំណើចម្រើរយៈណាក្នុងចម្រើរយៈឲ្យវាមានលក្ខណ៍អឺ កម្លាំងរបស់នៃកម្លាំងនៃរញ្ជួយដីមានលក្ខណៈមុជុំបាទវិញมันខ្លាំងក៏มันខ ساوي ដែរណាបាទមួយទៀតគឺចលនាជំនូបគ្នាចលនាជំនូបគ្នាហ្នឹងនាំឲ្យមានបំណាក់ស្រុតបញ្ច្រាស់បំណាក់ស្រុតបញ្ច្រាស់បាទរញ្ជួយដីមានលក្ខណៈខ្លាំងនិងជ្រៅបាទខ្លាំងនិងជ្រៅទី3គឺចលនាបែកចែងពីពីគ្នាចលនាបែកចែងពីគ្នានាំឲ្យមានបំណាក់ស្រុត ធម្មតាបាទបំណាក់ស្រុតធម្មតារញ្ជួយដៃមានលក្ខណៈខ ساوي ហ្នឹងខ ساوي នឹងរយៈបាទលក្ខណៈខ ساوي នឹងរយៈបាទនេះអញ្ចឹងតកតងទៅនឹងភាពខុសគ្នានៃរញ្ជួយដៃគឺវាអាស្រ័យទៅនឹងប្រភេទចលនាផ្លាស់ដែលបង្កើតឲ្យមានរញ្ជួយរញ្ជួយដៃហ្នឹងទី1គឺចលនាជ្រោះគ្នាវាបណ្ដាលឲ្យមានបំណាក់ស្រុតយ៉ាងម៉េចរញ្ជួយដៃមានលក្ខណៈយ៉ាងម៉េចអញ្ចឹងចាំមើលតើទី2ចលនាចំនុបគ្នា ពីបੰដាលឲ្យមានបំណាក់ស្រុតយ៉ាងម៉េចរញ្ជួយដីមានលក្ខណៈយ៉ាងយ៉ាងម៉េចទី3ចលនាបែកចែងពីគ្នានាំឲ្យមានបំណាក់ស្រុតបែបណានិងរញ្ជួយដីមានលក្ខណៈបែបបែបណាបាទអរគុណអញ្ចឹងយើងជួបគ្នាប្រណាំងណាយើងសម្រាប់តំណងសិនចាំបន្តទៀតនៅម៉ោងម៉ោងក្រោយទៀតបាទអរគុណ